បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាបន5នេះលោកខេមរៈសិរីមុននិងភរិយាបានទៅវត្តសំរងដែតថែមទាំងជូនពាក្យមួយឃ្លាដល់បងប្អូនថាតារាចម្រៀងប្រុសរូបសង្ហាហើយក៏ជាតារាចម្រៀងប្រុសជួមុខប្រចាំផលិតកម្មរស្មីហងមាសលោកខេមរៈសិរីមុនទោះបីជាលោករវល់នឹងការងារសិល្បៈយ៉ាងណាក្តីក៏លោកឆ្លៀតពេលវេលាដ៏មានតម្លៃរបស់លោកនាំភរិយាជាទីស្រឡាញ់ទៅវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌហើយកាលពីព្រឹកមិញថ្ងៃទី18ខែកញ្ញាឆ្នាំ2019នេះយោងតាមគណនី Facebook Page របស់លោកបានសរសេររៀបរាប់ថាវត្តសំរងអណ្ដែតបន5ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌសូមបងប្អូនធ្វើដំណើរទីជិតទីឆ្ងាយបានសុខសប្បាយទាំងអស់គ្នាណាហើយភ្លាមៗនោះក៏មានការ comment សរសើរលោកនិងភរិយាជាច្រើនហូហែផងដែរបាទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា